បាទតាក់ទងទៅនឹងសកាត់ទឹកថ្លាខណ្ឌសន្តិសុខរាជធានីភ្នំពេញយើងនេះវិញម្ដងបាទតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋរស់នៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសន្តិសុខរាជធានីភ្នំពេញបានដឹងថាបុគ្គលបាទគឺបុគ្គលដែលមានមុខរបរលក់តុកតូដែលមានទីតាំងនៅផ្លូវ2004សង្កាត់ទឹកថ្លាខណ្ឌសន្តិសុខដែលបុគ្គលរូបនេះបានចាក់បេតុងយ៉ាងខ្ពស់រំលោភយកដីថ្នល់សាធារណៈរបស់រដ្ឋដែលសម្រាប់ឲ្យប្រជាពលរដ្ឋធ្វើដំណើរបាទជាពិសេសហ្នឹងគឺក្មេងក្មេងបាទធ្វើដំណើរទៅរៀនសូត្រយកមកធ្វើជាកម្មសិទ្ធិតខ្លួនទៅវិញប្រជាពលរដ្ឋរស់នៅទីតាំងខាងលើសូមឲ្យអាជ្ញាធរដែលពាក់ព័ន្ធសូមលោកចោះជួយមើលផងលោកកុំនៅសំងំក្នុងបន្ទប់ម៉ាស៊ីនត្រជាក់ពេកឬមួយពីខែឬមួយមកពីខែនេះក្តៅពេកទើបអស់លោកមិនហ៊ានចេញមកក្រៅខ្លាចខូចស្បែកបរដ្ឋនិងអ្នកចិត្តខាងជាពិសេសក្មេងក្មេងងាយស្រួលធ្វើដំណើរតាមបាទធ្វើដំណើរទីតាំងនេះមានន័យថាទីតាំងហ្នឹងគឺថាបងប្អូនយកធ្វើជាទីតាំងថ្មើរជើងដើម្បីដើរទៅសាលាជាដើមដាក់នឹងឡាក់ប៉ុន្តែត្រូវបុគ្គលខាងលើហ្នឹងគឺយកធ្វើជាទីតាំងរបស់ផងខ្លួនបាទជាកម្មសិទ្ធិរបស់ផងខ្លួនទៅវិញចំណុចនេះហើយសូមអភិបាលនៃគណៈអភិបាលខណ្ឌសន្តិសុខមេត្តាគិតគូរមើលផងបាទមេត្តាពិចារណាផងថាតើនៅបណ្ដាច់បណ្ដោយឲ្យបុគ្គលដែលយកចំណៃផ្លូវសាធារណៈរបស់រដ្ឋមកធ្វើជាកម្មសិទ្ធិទៀតឬមួយក៏យ៉ាងណាបាទសូមមេត្តាត្រិះរិះពិចារណាផងកុំសំងំឈឹងពេកបាទកុំសំងំស្ងៀមពេកបើអស់លោកនៅតែសំងំស្ងៀមបែបនេះប្រជាពលរដ្ឋទទួលរងនូវទុក្ខវេទនាជាក់ជាមិនខានទេមើលអស់លោកធ្វើការដូចអរិញអង្កលអស់លោកទៅសុំសិលឹកឆ្នោតពីប្រជាពលរដ្ឋអញ្ចឹងណាបាទកុំអដិញបានមកហើយសែនពងមន់អីអត់កើតទេបាទកាលទៅសន្យាថាសិតទៅសែនមេមន់កុំមុំអីចេះចុះដល់ពេលបានមែនតើទៅសែនពងមន់មួយអត់កើតទេណាពិចារណាមែនតើតទៅចំណុចនេះបាទយើងមកចាប់អារម្មណ៍ជាបន្តទៀតជាមួយនឹង